ខ្នើយនេះភ្ញៀវគាត់ឲ្យ feedback មកមួយគឺយើងនិយាយអត់និយាយ feedback ល្អ feedback អាក្រក់ទេ feedback អាក្រក់ហ្នឹងមិនមែនថាខ្នើយអន់ទេណា feedback ហ្នឹងបានន័យថាពេលដែលគាត់គេងទៅខ្នើយហ្នឹងគឺល្អគ្រប់មុខប៉ុន្តែវាអន់ត្រង់មួយថាពេលគេងទៅវាល្អិលអញ្ចឹងដើម្បីកាត់បន្ថយការល្អិលបងប្អូនទាំងអស់គ្នាដាក់ស្រោមស្រោមហ្នឹងអាស្រោមខ្នើយរបស់យើងអាយើង1ម៉ែត្រ8ធម្មតាយើងទិញមកមិនមានខ្នើយធំធំត្រូវទេបងប្អូនទាំងអស់គ្នាដាក់អាហ្នឹងចូលមកតង់ទៀតដាក់គេងបានហើយព្រោះខ្ញុំគេងនៅផ្ទះខ្ញុំដាក់ស្រោមបែបហ្នឹងព្រោះខ្ញុំខ្ជិលបោកហ៎ពេលអញ្ចឹងខ្ញុំខ្លាចវាប្រឡាក់ខ្ញុំសុខចិត្តដាក់អាស្រោមខ្នើយហ្នឹងពីលើមួយជាន់ទៀតហើយគេងទៅតានីអត់ឈឺកទេអត់អត់មានអារម្មណ៍ថាងើបឡើងមកករបស់យើងរួយកយើងឈឺដូចមុនទៀតទេខ្ញុំតាំងពីគេងខ្នើយសុខភាពនេះមកខ្ញុំហ៊ាននិយាយថាខ្ញុំកាត់បន្ថយការឈឺកហ្នឹងបាន80ទៅ90%ហើយអា10%ហ្នឹងឈឺដោយសារតែខ្ញុំអង្គុយយូរឯងអញ្ចឹង feedback របស់វាមិនមែនអន់អីគឺអន់ត្រង់ថាពេលដែលយើងគេងទៅវាល្អិលហើយបើល្អិលគឺយើងដាក់ស្រោមអញ្ចឹងបើសិនជាអត់ចង់យកអាល្អិលទេអាចយកពណ៌សតែក៏ប្រឡាក់ដូចគ្នាអញ្ចឹងធម្មតាទេរបស់វាតែងតែមានគុណសម្បត្តិនិងគុណវិបត្តិតែអាគុណវិបត្តិរបស់វាដែលយើងអាចប៉ះប៉ូវបានដោយការដាក់ស្រោមដាក់ស្រោមទៅហើយខ្នើយនេះអឺសឹងថាអត់ចង់រៀបរាប់ទៀតទេដោយសារតែស្តុកចូលមករហូតនេះឥឡូវស្តុកចូលមកទៀតត្រូវខាងនេះក៏មានខាងនេះក៏មានដែរអត់ឲ្យដាច់ស្តុកតាន់ទេព្រោះខ្នើយនេះមានការគ្រប់គ្រងច្រើនពីអ៊ំពូមីងអញ្ចឹងខ្លាចគាត់មកទិញទៅយើងអត់មានអីវ៉ាន់ឲ្យគាត់សុកចិត្តកំងឲ្យច្រើនច្រើនក្នុងស្តុកវិញហើយមានគ្រប់ពណ៌ពណ៌ទឹកប៊ិចពណ៌ប្រផេះហើយនិងពណ៌សអីវាមានពណ៌ស្អីគេមួយទៀតតែ3ហ្នឹងឯណាហ្នឹងហើយហ្នឹងហើយមាន3ពណ៌ហើយខ្នើយនេះតម្លៃក៏សមរម្យដែរខ្ញុំជឿថាតម្លៃដែលខ្ញុំលក់នេះបងប្អូនទាំងអស់គ្នារកទិញកន្លែងផ្សេងអត់បានតម្លៃហ្នឹងទេតម្លៃធានាជូនឲ្យនិយាយទៅចង់ឲ្យអង្គពូមីងទាំងអស់គ្នាមកផ្ទាល់ពីព្រោះថាពេលដែលមកផ្ទាល់មិនមែនទិញតែខ្នើយសុខភាពទេទិញយ៉ាងតិចបាន3មុខត្រឡប់ទៅវិញហើយមកទិញកន្លែងផ្ទាល់ក៏មានការបញ្ចុះតម្លៃពិសេសជូនដែរទិញរបស់ច្រើនចាប់ពី3ឡើងទៅគឺយើងមានចុះតម្លៃជូនហើយអត់ឲ្យអង្គពូមីងទាំងអស់គ្នាមកដល់ហើយអត់ចុះសោះទេ។